ជំរាបសួរសួស្ដីDominic ថ្ងៃហ្នឹងយើងធ្វើម្ហូបអីដែរ Well ថ្ងៃនេះខ្ញុំមានសៀតពោរូបមន្តពីខាសុងកាបូរទេសហើយខ្ញុំចង់ធ្វើម្ហូបខ្មែរដែលខ្ញុំចូលចិត្តឈ្មោះលុកឡាក់សាច់គោអូខ្ញុំក៏ចូលចិត្តម្ហូបហ្នឹងដែរតើឥឡូវយើងចាប់ដើមហ្មងណាបាទយើងចាប់ផ្ដើមជាមួយកាត់សាច់គោDominic តែងតែធ្វើម្ហូបមែនបាទខ្ញុំចូលចិត្តធ្វើម្ហូបសម្រាប់ក្រុមគ្រួសារខ្ញុំគិតថាឪពុកម្ដាយទាំងមានទទួលខុសត្រូវធានាថាកូនញ៉ាំម្ហូបដែលមានសុខភាពហើយខ្ញុំមានមោទនភាពខ្ពស់នៅពេលដែលខ្ញុំឃើញកូនខ្ញុំញ៉ាំម្ហូបអាហារដែលខ្ញុំបានធ្វើតែ Dominic គិតមិនដែរចំពោះការងារនៅក្នុងផ្ទះអញ្ចឹងខ្ញុំគិតថាបច្ចុប្បន្ននេះនៅក្នុងក្រុមគ្រួសារជាច្រើនទាំងបុរសទាំងស្ត្រីធ្វើការក្រៅប្រទេសដូច្នេះខ្ញុំគិតថាវាសំខាន់ណាស់ថាទាំងភរិយានិងទាំងប៊ីតៃធ្វើការរួមនៅក្នុងប្រទេសការងារផ្ទះហ្នឹងគឺជាការងាររួមដោយសារពួកយើងអាចជួយគ្នាទៅវិញទៅមកអញ្ចឹងណាប៉ុន្តែការដែល Dominic តែធ្វើម្ហូបអញ្ចឹងមានអីពិបាកអត់តាក់ទងនឹងរឿងធ្វើម្ហូបហ្នឹងខ្ញុំគិតថាវាអត់ពិបាកធ្វើម្ហូបបើសិនមនុស្សចូលចិត្តម្ហូបវាអត់សូវពិបាកមានរូបមន្តដែលយើងអាចធ្វើបានបុរាណមុនគួរតែភ័យខ្លាចចូលក្នុងប្រទេសបាយពួកគេមុនគួរតែភ័យខ្លាចធ្វើម្ហូបព្រោះវាទទួលខុសត្រូវសម្រាប់បុរាណផងដែរតែ Dominic ធ្វើម្ហូបរហូតអញ្ចឹងដែរគិតថាការធ្វើម្ហូបហ្នឹងមើលទៅដូចជាចំណុចខ្សោយរបស់មនុស្សផងអត់ប្រកបធ្វើម្ហូបរហូតខ្ញុំគិតថាបុរាណខ្លាំងធ្វើទាំងតាមបាយគ្រប់ត្រូវក្រុមគ្រួសារនៅក្នុងគ្រប់កន្លែងនៅក្នុងគ្រប់សកម្មភាពដូច្នេះសម្រាប់ខ្ញុំវាសញ្ញាដែលបុរាណមានទំនុកចិត្តលើខ្លួនឯងថាចូលក្នុងប្រទេសបាយគ្មានភ័យខ្លាចDominic មានសារអីដើម្បីផ្ញើសម្រាប់មនុស្សប្រុសផ្សេងៗនៅពេលដែលគាត់ចេះមានអារម្មណ៍ភ័យខ្លាចថាបើគាត់ចូលផ្ទះបាយទៅមានអារម្មណ៍ថាខ្លួនឯងទន់ខ្សោយអីចឹងSo ខ្ញុំជំរុញឲ្យបុរាណទាំងធ្វើការងារនៅប្រទេសរួមទាំងនៅក្នុងប្រទេសបាយខ្ញុំមានមោទនភាពខ្ពស់ដែលខ្ញុំផ្ដល់ម្ហូបដល់កូនរបស់ខ្ញុំហើយខ្ញុំគិតថាវាសំខាន់ណាស់ដែលយើងផ្ដល់គំរូល្អដល់កូនខ្ញុំចង់ថាកូនខ្ញុំក្លាយជាមនុស្សពេញវ័យដែលគោរពមនុស្សផ្សេងទៀតរួមទាំងស្ត្រីហើយពួកគេនឹងមានអរិយាប័ត្រនេះបើសិនខ្ញុំផ្ដល់គំរូល្អម្ហូបយើងហើយអស់ហើយឥឡូវយើងនៅមកភ្លក់ថាញ៉ាំកើតអត់បាទជាមួយគ្នាខ្ញុំចូលចិត្តទឹកគ្រូឆ្នោតឆ្ងាញ់អូក្រាក់ណាស់ណាខ្ញុំនិយាយឡើងណាអរគុណច្រើនម្ហូបក៏ឆ្ងាញ់ពួកយើងបាននិយាយភាសាគ្នាទៀតអរគុណច្រើនសម្រាប់នេះ Thank you អរគុណច្រើនណាស់ Marisa